ប្រធានសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាបានអះអាងថាបើទោះបីជារាជរដ្ឋាភិបាលកម្ពុជាបានសម្រេចបន្តអនុវត្តវិធានការបើហាមឃាត់បើការនាំចូលជាបដិអសន្នបាននៅគ្រឿងក្នុងនិងបំណៃបសាច់បង្កកចំនួន6ខែបន្ថែមទៀតយ៉ាងណាក្តីប៉ុន្តែនៅតាមបណ្ដាបទីផ្សារជាច្រើនគឺនៅតែមានការដាក់លក់របស់គ្រឿងក្នុងនិងបំណៃសាច់បង្កកថ្មីថ្មីបាទសាច់បង្កកថ្មីថ្មីដែលទើបតែនាំចូលពីក្រៅប្រទេសដដែលហ្នឹងដើម្បីទប់ស្កាត់បាទនៅបញ្ហានេះប្រធានសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាស្នើឲ្យភាគីពាក់ព័ន្ធទាំងអស់ត្រូវតែរឹតបន្តឹងបន្ថែមទៀតលើករណីបាទលួចនាំចូលបំណៃសាច់បង្ករបស់ឈ្មួញបាក់ខលខូចមួយចំនួនដែលមិនគោរពតាមគោលការណ៍របស់រដ្ឋាភិបាលបាទនេះឲ្យបានមានប្រសិទ្ធភាពបន្ថែមទៀតបាទក្រុមការងារសារព័ត៌មាន Digital Cambodia មិនលំអិតលើរឿងរ៉ាវនេះដូចតទៅបាទលោកស្រុនពៅប្រធានសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាបានអះអាងថាតាមការសង្កេតយ៉ាងជាក់លាក់នៅលើទីផ្សារជាច្រើននៅក្នុងខេត្តកញ្ញានេះគឺនៅតែមានការដាក់លក់គ្រឿងក្នុងនិងបំណែកសាច់បង្កកថ្មីៗដែលទើបនាំចូលពីក្រៅប្រទេសបើទោះបីជារដ្ឋាភិបាលបានសម្រេចបន្តអនុវត្តវិធានការហាមឃាត់ការនាំចូលសាច់ប្រភេទនេះបន្តអាសន្នរយៈពេល6ខែបន្ថែមទៀតដែលមានសុពលភាពចាប់ពីថ្ងៃទី12ខែកញ្ញាឆ្នាំ2024រហូតដល់ថ្ងៃទី12ខែមីនាឆ្នាំ2025ខាងមុខនេះយ៉ាងណាក្តីជុំវិញបញ្ហានេះលោកស្រុនពៅបានសង្កត់ធ្ងន់ថាឈ្មួញដែលលួចនាំចូលនិងអ្នកលក់នៅលើទីផ្សារហាក់មិនបានគោរពទៅតាមវិធានការដែលរដ្ឋាភិបាលបានដាក់ចេញនោះទេហើយយើងឃើញហើយថាឈ្មួញខលខូចគឺមានគ្រប់បែបគ្រប់សន្តានណាមានល្បិចច្រើនណាស់នឹងហើយឲ្យសមស្របតែឥឡូវនេះយើងបើកឲ្យមានសាច់បកមន់អីមួយចំនួនចូលមកអញ្ចឹងវាអាចបលិញបលំមនិតតែស្រួលទៀតណាកត្តាសំខាន់ណាដែលខ្ញុំចង់បានហើយខ្ញុំឃើញហើយខ្ញុំនឹងយល់ថានៅតាមទីផ្សារឬក៏នៅលក់តាមអនឡាញនៅតែលក់ដដែលចំណុចទាំងអស់នេះហើយបង្ហាញឲ្យឃើញថាបងប្អូនអ្នកលក់ក៏ដូចជាបងប្អូនអ្នកនាំចូលដែលខົບខិតគ្នាហាក់បីដូចជាមិនគោរពគោលការណ៍ណារបស់រាជរដ្ឋាភិបាលដែលបានហាមឃាត់6ខែមកហើយណាអញ្ចឹងសប្តាហ៍ថ្ងៃនេះនៅតែមានការចរាចរលើផ្សារណាទីផ្សារយើងនៅតែមានចំណុចនេះហើយដែលយើងមើលឃើញថាចន្លោះប្រហោងក៏ដូចជាយើងមិនវាយតម្លៃទេក៏ប៉ុន្តែបើឃើញមានចន្លោះប្រហោងដូចចរាចរលើទីផ្សារចង់បានប្រមាណក៏មាននេះហើយដែលជាបញ្ហាហ្នឹងហើយបំរាមប៉ុណ្ណឹងហើយគាត់នៅមានចរាចរលក់ពេញផ្សារចុះបើសិនណាជាអត់បានបំរាមវិញតើវាទៅជាយ៉ាងណាប្រធានសមាគមរុកនេះបានគូបញ្ជាក់ដែរថាបើចលនានៃការហូរចូលសាច់បង្កកទាំងនេះនៅតែបន្តកើតមានទៀតនោះវានឹងធ្វើឲ្យប៉ះពាល់កាន់តែខ្លាំងដល់វិស័យចិញ្ចឹមសត្វនៅក្នុងស្រុកក៏ដូចជាអាចបង្កផលប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋដែលបរិភោគសាច់ទាំងនោះផងដែរទន្ទឹមនឹងនេះប្រធានសមាគមរុកនេះស្នើយ៉ាងទទូចដល់ភាគីពាក់ព័ន្ធពិសេសសមាជិកតាមច្រកព្រំដែនត្រូវបង្កើនការរឹតបន្តឹងលើការនាំចូលលួចលាក់របស់ឈ្មួញទាំងនោះឲ្យមានប្រសិទ្ធភាពទៅតាមវិធានការដែលរដ្ឋាភិបាលបានដាក់ចេញជាមួយគ្នានេះលោកក៏បានស្នើដល់ប្រជាពលរដ្ឋកុំឲ្យគាំទ្រនិងប្រើប្រាស់សាច់បង្កកដែលលួចនាំចូលទាំងនោះនិងត្រូវមានការត្រួតពិនិត្យឲ្យបានដិតដល់មុនពេលទិញសាច់ផ្សេងៗនៅលើទីផ្សារ
ចំណុចទាំងអស់នេះយើងឃើញហើយថាមានការលំបាកហ្នឹងហើយលំបាកមែនទែនបាទហ្នឹងហើយវាការចិញ្ចឹមសត្វនៅក្នុងស្រុកយើងនេះប៉ះពាល់ធ្ងន់ធ្ងរណាស់បើសិនណាជាមានចរាចរណ៍នៃសាច់បង្កកបំណែកនៃសាច់បង្កកនៅលើទីផ្សារគឺឃើញថាយើងពិបាកនឹងរស់បាទពិបាកនឹងតស៊ូណាហើយក៏មានសំណពរដែរថាសូមឲ្យបងប្អូនស្ថាប័ននៅតាមព្រំដែនណាហ្នឹងហើយជួយគ្រប់ច្រកទាំងអស់មេត្តាជួយរឹតបន្តឹងគោរពណាហ្នឹងហើយច្បាប់របស់រាជរដ្ឋាភិបាលដែលបានបិទហាមបំណែកនៃសាច់បង្កកនេះគួរតែនាំគ្នាគ្រប់បញ្ហាពាក់ព័ន្ធណាតែនាំចូលបានហ្នឹងហើយហើយជាពិសេសនោះខ្ញុំក៏សូមសំណពរមួយដែរដល់ប្រជាពលរដ្ឋទាំងអស់ទូទាំងប្រទេសណាសូមបងប្អូនដែលទៅទិញណាសាច់នៅលើផ្សារសូមបងប្អូនមើលផងបាទយើងត្រូវទិញកន្លែងណាណាអឺម្ចាស់ណាតូបណាដែលយើងមានទំនុកទុកចិត្តចាំយើងទិញណាហ្នឹងហើយកុំចិត្តតែងាកទិញហ្នឹងហើយឲ្យទៅថោកតិចយើងនាំគ្នាទិញនេះហើយបង្កើតឲ្យមានអាសាច់កំតិចកំទីក៏ដូចជាសាច់គុណភាពដែលចរាចរលើទីផ្សារយើងបានដោយសារកសិករដោយសារប្រជាជនយើងណាដែលថាប្រជាជនយើងដែរចំណុចទាំងអស់នេះតើតែយើងរួមគ្នាយ៉ាងណាក៏ដោយចុះលោកស្រុនបើបានគូបញ្ជាក់ថាវិស័យចិញ្ចឹមសត្វនៅកម្ពុជាកំពុងចូលរួមលើកម្ពុជាសេដ្ឋកិច្ចជាតិដោយបានជួយទិញកសិផលពីកសិកររាប់សែនតោនក្នុងមួយឆ្នាំនិងស្រូបទាញកម្លាំងពលកម្មជាច្រើនម៉ឺនអ្នកផងដែរហើយសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាមានទំនុកចិត្តខ្ពស់និងមានសេចក្តីសង្ឃឹមយ៉ាងមុតមមទៅលើស្ថាប័នមានសមត្ថកិច្ចលើការងារដឹកនាំទប់ស្កាត់ការនាំចូលខុសពីសេចក្តីសម្រេចរបស់រដ្ឋាភិបាល។